Feel your legend. Greatness in every moment. Let's go. Hey. Start from some leg on more. จะไปเรียกตัวป่ะเรียกตัวจะเรียกตัวป่ะเรียกตัวจะเรียกตัวบ้าฟังจะเรียกตัวจะเรียกตัวខ្ញុំបាទឈ្មោះជុនច័ន្ទរាអ្នកទាំងអស់គ្នាអាចហៅខ្ញុំថាប្រូតារាខ្ញុំមកពីខេត្តតាកែវសប្តាហ៍ថ្ងៃខ្ញុំរស់នៅទីក្រុងភ្នំពេញហើយធ្វើការនៅក្រុមហ៊ុនមួយកន្លែងកាលពីតូចខ្ញុំចូលចិត្តនៅការច្រៀងការសរសេរការនិពន្ធកំណាព្យនិងការតាក់តែងចម្រៀងជាដើមតែឥឡូវមានឱកាសថ្មីខ្ញុំបានបង្ហាញសមត្ថភាពនៅលើឆាក Driver ហើយសង្ឃឹមថាបងប្អូននឹងគាំទ្រខ្ញុំបាទនៅវគ្គនេះដើម្បីឲ្យខ្ញុំស្គងបាត់ទៅវគ្គបន្តទៀតហើយសូមអរគុណច្រើនហើយសូមប្រាំទៅ Driver ក្មេងៗដល់ទីទៀតថាឃើញបងរៀងចំណាស់ជាងគេមែនតែសូមកុំភ្លេចថាចាំជួបគ្នាលើឆាកមកចេញសមត្ថភាពអូខេ Let's go អញ្ចឹងរងថ្ងៃនេះបងនៅសិក្សាឬមួយក៏មកធ្វើការដែរមានទាំងកាងមីមានទាំងកូនងាមានទាំងពរិយាប្រកបដោយចរិយាទៀតចូលមកដល់តាអមគូតារាចូលចិត្តតែតន្ត្រីចាតែមិនភ្លេចការសិក្សាយីការនៅរៀនខ្ញុំប៉ិននិយាយហេលេងសំឡេងក្នុងសាលាតែកំណាប់ដូចកវីចង់ល្បីដូចតារាអ្នកខ្លះគេស្អីអ្នកខ្លះគេថាអញ្ចឹងយីចង់ថានៅពេលដែលបងជិះមកជិះចំណាក់ជាងគេអញ្ចឹងបងគិតថាបងអាចយកឆ្នះឆ្វេងបានអត់ទេអូខេការប្រកួតគឺមានថ្មីមានចាស់រួមគ្នាប៉ុន្តែខ្ញុំទោះបីខ្ញុំចំណាស់ជាងគេក៏ដោយខ្ញុំត្រូវតែបញ្ចេញសមត្ថភាពឲ្យអស់ពីសមត្ថភាពពួកនេះគឺជាការប្រឡងសាធុសូមបងប្អូនចូលរួមរំអ្នកអស់គ្នាជូនបាត់ខ្ញុំយ៉ាងណាសប្បាយចាក់អូខេអញ្ញោពោចាំរំឥឡូវយើងនិយាយជុំគ្នាមួយតតជើជើចាំរំជុំគ្នាជុំគ្នាជុំរំ The stage is yours Peace Give it up for Brodara បាទពូមានបងប្អូននៅលើកទឹកចិត្ត
ខ្ញុំនឹងបញ្ចេញអស់ពីសមត្ថភាពតែនេះគឺសមត្ថភាពរបស់ខ្ញុំពិតរបស់ខ្ញុំយោចាអរគុណបងអរគុណដែលបានចូលរួមខ្ញុំសប្បាយសប្បាយអត់ឃើញរួមបងខ្ញុំសូមសរសើរបងខ្ញុំមានមោទនភាពសម្រាប់បងមែនទែនដែលបងហ៊ានឡើងមកហើយទុកកូនចោលមួយផ្លែតដើម្បីសប្បាយជាមួយនឹងពួកយើងអានេះគឺអត់យើងអត់ទាន់បានឃើញបេក្ខជនដែលមានគ្រួសារមានកូនអញ្ចឹងហ៎ right បាទបងគឺដំបងគេហើយបង្កើតបរិយាកាសសម្រាប់បងប្អូនយើងមែនតើមុនហ្នឹងយើងរៀងតឹងតែងបាទរៀងកិនច្រាមក៏បងមកអលីអលីបាទបងកូនដាក់រកអស់គ្នាយកបងកូនប៉ុណ្ណាដែរបងកូននៅផ្ទះយំងាងាឡើយអត់ចាំប៉ាអត់បានទៅនៅប្រឡងអាទិត្យក៏ហក់ថាប៉ានៅធ្វើការអូតែចេះស្ដាយខ្ញុំមកប្រឡងនៅ rapper Cambodia ប៉ុន្តែថ្ងៃនេះបងឯងធ្វើឲ្យកូនបងឯងមានមោទនភាពមានមោទនភាពពីពួកបងមិនប្រឡងមនុស្ស10 20 30នាក់ណាតរំតាមឡើងមកដល់នេះយើងត្រូវជំរុញមនុស្សជាង1000នាក់រាប់ពាន់នាក់បានបងឯងមកដល់នេះហើយយេហើយខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្ញុំអរគុណបងម្ដងទៀតដែលបានមកចែករំលែកជាមួយនឹងពួកខ្ញុំភាពការសប្បាយហើយនឹង positivity មកឲ្យពួកខ្ញុំហើយខ្ញុំអរគុណបងមែនទេអត់បោះបង់ក្តីស្រមៃឯងនឹងបន្តក្តីស្រមៃយកការតស៊ូជាទ្រនំបាត់និទ្ធវេទ time to rise វ៉ាវអរគុណបងចា Thank you so much អរគុណច្រើនអរគុណបងតារាហនុមាន Black វិសាលភាពគ្រប់ពេល